ពាក្យមួយឃ្លាគេនិយាយថាព្យាយាមរកនៅរឿងល្អនៅក្នុងបាទហេតុការណ៍អាក្រក់ណាមួយចំពោះចំណុចមួយនេះគឺចង់បញ្ជាក់ថារាល់មនុស្សរបស់យើងពេលដែលកំពុងតែមានបញ្ហាឬកំពុងតែមានរឿងអ្វីមួយដែលមិនល្អនៅក្នុងជីវិតឬកំពុងតែជួបនៅវិបត្តិណាមួយណាអ្នកទាំងអស់គ្នាគួរតែពិចារណាគិតនិងតាំងសតិនៅក្នុងការធ្វើរឿងក៏ដូចជាដោះស្រាយនៅបញ្ហាទាំងអស់នោះអ្នកទាំងអស់គ្នាគួរតែស្វែងរកនៅចំណុចល្អមួយនៅក្នុងហេតុផលអាក្រក់ធ្វើឲ្យបិទតែរឿងដែលយើងកំពុងតែកើតឡើងនេះវាជារឿងដែលមិនល្អរឿងដែលអាក្រក់ដែលបង្កនៅចំនួនប៉ុន្តែនៅក្នុងនោះក៏មាននៅចំណុចល្អៗនិងហេតុផលល្អៗសម្រាប់អ្នកទាំងអស់គ្នានៅក្នុងការពិចារណានៅក្នុងការជជែកវែកញែករវាងគ្នានិងគ្នាទៅវិញទៅមកដូច្នេះហើយក្នុងនាមជាមនុស្សដូចគ្នាជាមនុស្សដែលមានឆន្ទៈនិងមានគំនិតល្អគួរតែស្វែងរកនៅចំណុចល្អៗនៅក្នុងហេតុផលឬនៅក្នុងរឿងរ៉ាវអាក្រក់ណាមួយយកមកនិយាយនិងជជែកគ្នារវាងគ្នានិងគ្នាទៅវិញទៅមកនោះចំនួនក៏ដូចជាហេតុការណ៍អាក្រក់នោះប្រកាសជាត្រឡប់មករកភាពសន្តិភាពត្រឡប់មកវិញនេះគឺជាចំណុចល្អមែនទែនដែលខ្ញុំចង់ចែករំលែកពីកម្មវិធី។